Nih, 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 itu nya red cloud. Nih, itu nih. Nih. Nih, jam ber, red cloud. No, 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 cerana, oi. Jangan berbincang. Kayaknya. Coy, ta fridge nya ada enggak mikat lo nih. Hai ta penang sah men sam thơ nè. Thơ srau yeung ban nè tuj lang. អូបងនិយាយអញ្ចឹងពីងពីងកំហំស្រែបង8រាយច្រើនស្រែច្រើននេះស្រែបងហ្នឹងហើយស្រែបងឯតារោម៉ាស៊ីនអូអារោម៉ាស៊ីនគូកណេះបើគូកណេះបាន60ហើយនេះគូកណេះចាក្នុង1ហិកតាបាទស្រុកក្រាស់ក៏ស្ដើងគូមានក៏ស្ដើងចាបើខ្ញុំស្ដើងបងអើរញ៉ាំអានេះមើលថ្នល់ឯស្រែបាទខ្ញុំក៏បងខំថែចេះទេស្រែនេះអារោម៉ាស៊ីនស្រុកដែរមកទៀតណោះ